ជំរាបសួរពុកម៉ែមាមីងបងប្អូនទាំងអស់គ្នានិយាយពីអាកាសធាតុក្តៅមែនទែនថ្ងៃនេះខ្ញុំបានខសាច់ជ្រូកជាមួយនឹងទំពាំងហើយក៏បានដាក់ពងទាចំនួន10គ្រាប់ផងដែរតាំងពីកាសឡើងថ្លៃមកក៏បងប្អូនខ្ញុំបែកកណិតមកដាំស្លនៅខាងក្រៅមានអីពេលមកដាំខាងក្រៅអញ្ចឹងទៅខ្យល់លហើយដែរតើមកទស្សនាពីវិធីខរបស់ខ្ញុំទាំងអស់គ្នាបើនិយាយទៅបងប្អូនខ្ញុំមិនមែនជាអ្នកជំនាញខាងធ្វើម្ហូបអីនោះទេគ្រាន់តែថាធ្វើហូបនៅក្នុងផ្ទះធម្មតាធម្មតាទេបងប្អូនដំបូងនឹងខ្ញុំបានដាក់ស្ករត្នោតហើយកូរវាឲ្យក្រហមបន្ទាប់មកក៏បានដាក់ទឹកត្រីចូលហើយបន្តកូរវាទៀតធ្វើម៉េចឲ្យវារាងឡើងក្រហមជាងហ្នឹងណាហើយខ្ញុំក៏ចាប់ផ្ដើមដាក់សាច់ជ្រូកចូលចំពោះសាច់ជ្រូកនេះខ្ញុំទិញប្រហែលជា10000ចាក់កូរវារហូតដល់សាច់ជ្រូករបស់យើងហ្នឹងឡើងពណ៌ក្រហមដែរនិយាយពីក្លិនវិញឈ្ងុយមែនទែននៅពេលដែលបានមកធ្វើនៅខាងក្រៅស្ដាប់សំឡេងចាប់យំហើយខ្យល់វូវូតិចមែនទែនឯកូនស្រីរបស់ខ្ញុំវិញនេះក៏បានដេកចាំម្ហូបដែលខ្ញុំស្លផងដែរនេះយោនរឹងបដាហ្នឹងគឺអានសៀវភៅបណ្ដាហើយបន្ទាប់មកខ្ញុំចាប់ផ្ដើមដាក់ជាមួយនឹងម្រេចហើយខ្ញុំបានបុកជាមួយនឹងខ្ទឹមហើយដាក់អំបិលហើយនឹងប៊ីចេងផងដែរហើយបន្តកូរវាឲ្យក្រហមបន្តិចទៀតនេះបងប្អូនឃើញថាពណ៌របស់វាឡើងក្រហមហើយពុះខុចខុចត្មងហើយបន្ទាប់មកហ្នឹងខ្ញុំក៏បានចាក់ទឹកចូលរំងាស់វាបន្ទាប់ពីខ្ញុំរំងាស់វារៀងយូរគ្រាន់ដែរខ្ញុំក៏បានចាក់ទំពាំងចូលចំពោះទំពាំងខាងគ្រួសាររបស់ខ្ញុំគឺនិយមចិត្តបែបនេះចំណែកខាងគ្រួសារបងប្អូននិយមចិត្តបែបណាបងប្អូនចិត្តបែបហ្នឹងទៅចាចំពោះនេះអត្ថាធិប្បាយនេះគឺថាមិនដឹងនិយាយយ៉ាងណាយ៉ាងណីទេគឺថាវល់ទៅវល់ទៅហើយប៉ុន្តែវល់តាមនេះអត្ថាធិប្បាយទេចំពោះមុខម្ហូបវិញគឺថាឆ្ងាញ់បន្ទាប់មកហ្នឹងគឺខ្ញុំចាប់ផ្ដើមរំងាស់វាតទៀតហើយបងប្អូននេះដុតភ្លើងអស់ចេះទៅមិនជាចំណាយថវិកាអីម្រាក់ម្រាលទេបងប្អូននេះខ្ញុំយកពងរបស់ខ្ញុំអីយកពងរបស់ខ្ញុំយកពងរបស់ទាបងប្អូននឹងឯងយកមកលាងទឹកសម្អាតឲ្យបានស្អាតសូមយើងយកទៅស្ងោរចំពោះមុខម្ហូបបងប្អូនសប្តាហ៍ថ្ងៃនេះគឺម្ដាយរបស់ខ្ញុំនឹងគាត់ជាអ្នកទិញមើលតែគាត់រស់នៅថាចង់ភាសាអីហ្នឹងគឺគាត់ទិញហើយឯចំណែកខ្ញុំវិញគឺមានមុខសម្រាប់តែស្លស្លុកទេចាគឺថាស្លមិនឆ្ងាញ់គឺថាហុយផ្សែងពងហើយបងប្អូនឥឡូវយើងកុំបាច់រាយរាប់ច្រើនយើងមកលាងពងទារបស់យើងឲ្យបានស្អាតគឺថាយើងធ្វើការដោះខាត់ដោះខាត់វាទៅបងប្អូននឹងឯងកុំឲ្យវាមានចាប់អាចទាអាចអីបងប្អូនគឺថាខ្ញុំស្ងោរវាបានមួយសន្ទុះក្រោយមកនេះគេថាឃើញថាឆ្អិនហើយនេះថតបង្ហាញអ៊ូតពេញប៉ោះរបស់ប្តីខ្ញុំដែលកាត់បានដាំនេះអត់មានធំតាណាទេបងប្អូនគឺថាពេញប៉ោះហ្នឹងគឺថាប៉ប៉ិនប៉ប៉ិនហ្នឹងហើយគឺអត់ហ៊ានធំតាណាទេឯចំណែកកន្លែងដែលខ្ញុំស្លនេះវិញគឺថាបោះសម្អាតគ្មានស្លឹកឈើគ្មានអីទេឥឡូវយើងមកធ្វើការស្រង់ពងទាដែលយើងបានស្ងោរទុកប្រហែលជា5-10នាទីឬ20នាទីទេនេះបងប្អូនខ្ញុំភ្លេចបាត់ហើយធ្វើការចាក់ទឹកចូលដើម្បីកុំឲ្យពងទារបស់យើងនេះវាពិបាកបកពិបាកអីចឹងនេះគេថាខ្ញុំស្ងោរមួយស្ទុះដែរហើយបងប្អូននេះតនងដែរតើនេះគេថាស្ងោរស្ងោរចេះបកបកមកគឺថាដាក់អស់មួយពីរទៅរំបានថាយកពងទាទៅដាក់ខហ្នឹងគឺថាបាត់ពងទាអស់2 3គ្រាប់បដ ாய் ឥឡូវយើងធ្វើការចាក់ពងទាចូលទៅហើយវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងបងប្អូនវិធីខនេះខរបស់ខ្ញុំនេះរាងរញ៉េរញ៉ៃបន្តិចមែនតែបញ្ជាក់រសជាតិឆ្ងាញ់បាយបាយ។